بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، Tumu Islam Citi Grup Rabaan. Assalamualaikum warahmatullahi wabarakatuh. Khunong yop ni dai lasom banto bok srai merien roba yeung no khunong kitab Wasatiyatu Ahli Sunnati Bainal Firaq dan niyei ampi khairiyah hadhihi al ummah phiep la prasa nei umat របស់ Nabi Muhammad sallallahu alaihi wasallam umat ចុង ក្រោយ គេ បងអស់ Yeah. ដូច្នេះ នៅ ក្នុង មេរៀន កាល ពី លើក មុន យើង ទាំង អស់ គ្នា បាន រៀន តាក់ទង ទៅ នឹង អូជូ ខៃរីយ៉ា ហាឌីហ៊ អល អុម្មា ភាព ល្អ ប្រសើរ ជា ច្រើន នៃ umat របស់ Nabi Muhammad sallallahu alaihi wasallam ហើយ ផ្ដាងជាច្រើនដែលបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអាននិងបណ្ដាហាឌីសរបស់នប៊ីសល្លល្លោហ៊ូអាលីវ៉ាសាឡាំទៅលើបញ្ហាបញ្ជាក់ទៅលើផ្ដាងថាឧម្មាត់របស់នប៊ីមូហាម៉ាត់សល្លល្លោហ៊ូអាលីវ៉ាសាឡាំដែលជាឧម្មាត់ចុងក្រោយគេនេះគឺជាឧម្មាត់ដែលល្អប្រសើរជាងបណ្ដាឧម្មាត់មុនៗដូច្នេះនៅក្នុងយុគ នេះ គឺលនសំលោកយកនៅអលវជអសាមិនទី8គឺតកតងទៅនឹងផតាងដែលបង្ហាញថាវាគឺជាឧម្មាត់ដែលចុងក្រោយគេក៏ប៉ុន្តែជាឧម្មាត់ដែលល្អប្រសើរជាងគេនោះដោយសារតកឌីមូហាអាលអ៊ុមមហ្វិលហាស្រីវលហិសាបយោមលកិយាមាវឌុខូលលជនណាមអាកោនីហាអាខិរអ៊ុមម អញ្ចឹង បើទោះបី ជា ឧម្មាត់ នប៊ី យើង មូហាម៉ាត់ សល្លល្លោហ៊ូ អាលៃហ៊ី វ៉ាសាឡាំ គឺ ជា ឧម្មាត់ ចុង ក្រោយ គេ ក៏ ពិត មែន ក៏ ប៉ុន្តែ ភាព ល្អ ប្រសើរ នៃ ឧម្មាត់ របស់ នប៊ី យើង ឧម្មាត់ ចុង ក្រោយ នេះ គឺ នៅ ថ្ងៃ កិយាមាត់ គឺ ជា ឧម្មាត់ មួយ ដែល ត្រូវ បាន គេ ជំនុំ ជម្រះ មុន គេ គឺ ជា ឧម្មាត់ មួយ ដែល បាន ចូល ឋាន សួគ៌ mun manda umat umat datai tiet ya di chino khnom hadis sabah nabi sallallahu alaihi wasallam man mejat ha nahnu akhirul umam wa awwalu man yuhasab yuqalu aynal ummatul ummiyah wa nabiyuha ya wa fa nahnu al akharun wal awwalun di chino khnom hadis ni ibnu الحافظ ابن حجر نخنون شرح رباح قوات بابا مجاتها أي نحن الآخرون زمانا السابقون منزلة قال والمراد أن هذه الأمة وإن تأخر وجودها في الدنيا عن الأمم الماضية فهي سابقة لهم في الآخرة بأنهم أول من يحشر وأول من يحاسب وأول من يقضى بينهم wa awalu man yudkhilul jannah ya jeno khonong hadis ni ke mencek tha umat robah nabi Muhammad sallallahu alaihi wasallam ke je umat dai chong krai ke bong ah ka pantae je umat dai trou ban ke chumnum chumreh mun ke bong ah no khonong chumnao manda umat umat pi mun pi mun mok ya hai ke je umat dai បាន ចូល ឋាន សួគ៌ មុន គេ ផង ដែរ យ៉ា إن مما يدل على فضل هذه الأمة وكونها خير الأمم مما خصها الله به من التكريم والتشريف وتقديمها على سائر الأمم يوم القيامة في الحشر والحساب نعم جد هذه គឺ បង្ហាញ អំពី ការ លើក តម្កើង និង ការ ឲ្យ តម្លៃ ប្រមូលី របស់ Allah Subhanahu wa Ta'ala
tới chụp umat របស់ Nabi Muhammad sallallahu alaihi wasallam tới lơ banda ala sa'iril umam yaumul qiyamah tới lơ banda umat datai tit នៅ ថ្ងៃ kiamat ya នៅ ក្នុង ការ al hashar ការ ប្រមូល ផ្ដុំ នៅ ថ្ងៃ kiamat និង ជំនុំ ជម្រះ ya ដូច នៅ ក្នុង hadith របស់ Ibnu Hajar គាត់ បាន បញ្ជាក់ អមិញ មិញ ថា បើ ទោះ បើ ជា nahnu គឺ ជា ស្ថិត នៅ ក្នុង សម័យ ក្រោយ ចុង ក្រោយ គេ វត្ត មាន ចុង ក្រោយ គេ នៅ លើ dunya នេះ ក៏ ដោយ ក៏ប៉ុន្តែ យើង គឺ ជា umat ដែល ឈាន មក គេ មុន គេ មក អស់ នៅ wahiya fahiya sabiqatun lahum fil akhirah bi annahum ដោយ សារ ពួក គេ នឹង ត្រូវ គេ បាន គេ ជប់ ប្រមូល ផ្ដុំ និង ជំនុំ ជម្រះ នៅ កាត់ សេចក្តី រវាង ពួក គេ នៅ ថ្ងៃ ថ្ងៃ kiamat ណា ដូច្នេះ គឺ ជា hadith មួយ នៅ ក្នុង ចំណោម បណ្ដា hadith ជា ច្រើន ដែល បង្ហាញ អំពី ភាព ល្អ ប្រសើរ របស់ umat របស់ Nabi Muhammad sallallahu alaihi wasallam នៅ ក្នុង បណ្ដា នៅ ក្នុង ចំណោម បណ្ដា umat ដទៃ ទៀត អញ្ចឹង នេះ គឺ ជា وهي كذلك اول الامم دخولا الجنه مع كونها اخر الامم زمانا وذلك من تكريم الله لها وتفضيلها اياه وتفضيله اياها يقول صلى الله عليه وسلم نحن الآخرون الأولون يوم القيامة ونحن أول من يدخل الجنة أول من يدخل الجنة نعم جني كي جي حديث دائل من جئ أم بي خيرية هذه الأمة في الله برسالة أمر ربه نبي محمد صلى الله عليه وسلم كي جي أمت دائل جنك رأي كي كي جي أمت دائل شين مو كي دائل من كي នៅថ្ងៃ kiamat al-wajhu at-tasi' kauniha aktharu ahli al-jannah អញ្ចឹងក្នុង ចំណោម aujuh ដែល បង្ហាញ អំពី ភាព ល្អ ប្រសើរ របស់ Nabi umat របស់ Nabi Muhammad sallallahu alaihi wasallam នោះ ដែរ គឺ ជា umat ដែល ច្រើន ជាង គេ នៅ ក្នុង អាហ្លី ស៊ូរហ្កា ណា ហើយ lama kanat hadhihi al-ummah aktharu al-umam istijabatan lir-rusul sallallahu wa salamuhu alayhi ពីព្រោះ umat គឺ umat នេះ គឺ ជា umat ដែល ឆ្លើយ តប មែន ទទួល យក នៅ ការ អំពាវ នាវ ការ ដាវ៉ះ របស់ manda rasul ya na chran ching ke na do yeung man dang ampi banda nabi pi mun mok mien umat tik tuich men ten na do yeung man dang no khnong banda hadith khnong mi rian pi mun mok dae banchea tha mien nabi khlas មាន អ្នក ដែល ដើរ តាម មាន umat ដែល ឆ្លើយ តប នៅ ក្នុង ការ ដាវ៉ះ របស់ គាត់ នោះ គឺ ចំនួន តិច មែន ទេ ណា មាន ដល់ 10 នាក់ 3 នាក់ រហូត ដល់ មាន 1 នាក់ រហូត ដល់ Nabi ខ្លះ ណា អត់ មាន អ្នក តាម តល់ តែ សោះ ក៏ មាន ដែរ ណា ជាង ហើយ បាន Nabi Muhammad sallallahu alaihi wasallam គឺ ជា umat គឺ ជា Nabi ឬ ក៏ ដែល មាន umat គ្រប់ តាម ឆ្លើយ តប នៅ ការ ដាវ៉ះ ការ អំពាវ នាវ របស់ Nabi Muhammad sallallahu alaihi wasallam ច្រើន ជាង គេ ណា ហើយ ដូច្នេះ ហើយ បាន ជា umat របស់ Nabi Muhammad sallallahu alaihi wasallam គឺ ជា umat ដែល មាន ចំនួន ច្រើន ជាង គេ នៅ ក្នុង ដែល បាន ចូល ឋាន សួគ៌ របស់ Allah subhanahu wa ta'ala نعم حتى كان نبي صلى الله عليه وسلم أكثر الأنبياء تابعا امتازت بأنها أكثر من يدخل الجنة من الأمم وفي ذلك دلالة جلية على فضلها وخيريتها إن كانوا بدال
umat របស់ Nabi Muhammad sallallahu alaihi wasallam គឺ ជា umat ដែល មាន ចំនួន ច្រើន ជាង គេ នៃ Ahli Syurga ណា ជា នេះ គឺ បង្ហាញ អំពី លក្ខណៈ ពិសេស ដែល ល្អ ប្រសើរ នៃ umat របស់ Nabi Muhammad sallallahu alaihi wasallam ដូច ជា នៅ ក្នុង hadith ដែល Nabi sallallahu alaihi wasallam បាន បញ្ជាក់ ថា أترضون أن تكون ربع أهل الجنة؟ قلنا نعم. قال أترضون أن تكون ثلث أهل الجنة؟ قل نعم. قلنا نعم. قال أترضوا أن تكون شطر أهل الجنة؟ قلنا نعم. قال والذي نفس محمد بيده إني لأرجو أن تكون شطر أهل الجنة وذلك أن الجنة لا يدخلها إلا نفس مسلمة. جنة خلنا حديثنا كي នៅពីបានបញ្ជាក់ថាណាអ្វីដែលគាត់សង្ឃឹមណាគឺអ្នកទាំងអស់គ្នាគឺអន្តគូនូសត្រូអហលលជនណាមានន័យថាអ្នកទទួលបាននៅពាក្យកណ្ដាលនៃអាហ្លីឈុរកាណាយ៉ាអល់ឡោះអក្បរពីច្រើនចំនួនច្រើនមែនតើណាដូច្នេះវ៉ាជឹងហើយ وما أنتم في أهل الشرك إلا كالشعرة البيضاء في جلد الثور الأسود أو كالشعرة السوداء في جلد الثور الأحمر. نعم. من إذا كذي نقد بان جول تان سوتران. نعم. جنكي. نعم. كأمر الله نبي محمد صلى الله عليه وسلم. ហើយនៅពីបានលើកយកនៅឧទាហរណ៍មួយថាអ្នកទាំងអស់គ្នាមានឧម័តរបស់គាត់ពួកអ្នកជាឧម័តរបស់ខ្ញុំនេះនោះបើប្រៀបធៀបនៅក្នុងអាហ្លីឈីរិកណាប្រៀបបានដូចជារូមដែលមានរូមសកសារិលបៃដកហ្វីជិលឌី នៅក្នុងស្បែកគូណាដែលពណ៌ខ្មៅណាយ៉ាអូកាសារតិសោដារឺក៏ប្រៀបបានដូចជារោមខ្មៅមួយសរសៃមួយរោមពណ៌ខ្មៅមួយនៅក្នុងគូដែលពណ៌ក្រហមនេះមានន័យថាគឺ ក្រានមានន័យថាអាហ្លីឈីរកគឺច្រើន ወማអន្តុម في អាហ្ល الشرك نعم الا كالشعرة البيضاء نعم في جلد الثوب ជាបង្ហាញអំពី خيريه ភាពល្អប្រសើរ នៃ عمر របស់ نبي محمد صلى الله عليه وسلم គឺមានច្រើន ដូចជា យើងបានរៀននៅក្នុងមេរៀនកន្លងមកគឺជាឧម័តដែលឆ្លើយតបទៅចំពោះការដាក់វ៉ះរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមចានយ៉ាងគេគឺជាឧម័តដែលទទួលបាននៅគម្ពីរកូរ៉ាននៃគម្ពីរចុងក្រោយគេបងអស់ណាហើយគឺជាឧម័តដែលចេះប្រើគ្នាអំពីប្រការល្អឲ្យធ្វើនៅប្រការល្អហើយនឹងហាមឃាត់គ្នាអំពីប្រការអាក្រក់ ហើយគឺជាឧម័តដែលនប៊ីសល្លឡោះអាឡៃហ៊ីវសាឡាមគឺជានប៊ីចុងក្រោយគេបងអស់ហើយនៅក្នុងនោះដែរកោននឹងគីតាបអលឌីអ៊ុនซิลអាឡៃហាខៃរុលគុតុបអស-សមាវីយ៉ាគឺជាឧម័តដែលទទួលបាននៅគម្ពីរអល់កូរ៉ានដែលជា أحسن الحديث كتاب الله سبحانه وتعالى تكفل الله بحفظه وصيانته الله سبحانه وتعالى ឬក៏ធ្វើឲ្យមានការ
lục nơi ở bay mùi mình nên thả cụm pi Quran cứ chỉ cụm pi đã Allah Subhanahu wa Taala thế nia nó không cả tha để xa ông pi cả plát đô ông pi cả cài prae và khóc pi bần đà kitab pi mượn mỏ đối với Allah Subhanahu wa Taala ban bị chết ha inna nahnu nazzalna dhikra wa inna lahu lahafidhun فالمراد بالذكر القرآن والضمير في قوله وإنا له حافظون جنك المراد إن نحن نزلنا الذكر منها بتبقنا يمان بنجح كم في القرآن هاي يمان جنك دا تهر سابي جنك جي أوجه موجب نون دا بنها يمان في ភាព ល្អ ប្រសើរ នៃ ឧម្មត របស់ នប៊ី មូហាម៉ាត់ សល្លល្លាហុ អាឡៃហ៊ី វ៉ាសាឡាម វ៉អំហ្វាអ៊ូហា លហុម ហើយគេ ជា ឧម្មត ដែល ផ្ដល់ មនុស្សអត ចំពោះ មនុស្ស លោក ណា អន្នហា តាមូរ បិល ម៉ារូហ វ៉ នាហ្យា អានិល មុនការ យ៉ា ចេនេះ គឺ ជា រូបភាព មួយ ចំនួន ដែល បង្ហាញ អំពី ភាព ល្អ ប្រសើរ នៃ ឧម្មត របស់ នប៊ី មូហាម៉ាត់ សល្លល្លាហុ អាឡៃហ៊ី វ៉ាសាឡាម បាទទោះបីជាគឺជាអ៊ុម្មាត់ដែលមានវត្តមានចុងក្រោយគេបងអស់នៅលើដុនយ៉ានេះក៏ដោយវាក៏ប៉ុន្តែវាគឺជាអ៊ុម្មាត់ដែលល្អប្រសើរជាងគេនៅក្នុងចំណោមបណ្ដាអ៊ុម្មាត់ពីមុនមកយ៉ាដូច្នេះនៅក្នុងមេរៀនរបស់យើងថ្ងៃនេះដែរជម្រាបសូមបញ្ចប់តែប៉ុណ្ណេះសិនអ៊ីនស៊ាអល់ឡោះសិនខ្ញុំនឹងនិយាយនៅក្នុងបានជួបគ្នានៅមេរៀនក្រោយទៀតអ៊ីនស៊ាអល់ឡោះហាដាវ៉ាប៊ីលឡាហ្វីវ៉ាហ៊ីដាយ